គេថាវាស៊ីសាំងវាថ្លៃជាងគេហើយគ្រឿងរបស់វាថ្លៃតែហេតុអីបានជា Ford Ranger Raptor សាំងនៅតែលក់ដាច់ចំណុចទី1គឺពាក់ព័ន្ធទៅនឹងកម្លាំងរបស់វានិងម៉ាស៊ីនរបស់វានឹងបងប្អូនដឹងស្រាប់ហើយ Ford Ranger Raptor សាំងប្រើជាមួយនឹងម៉ាស៊ីនសាំង 3.0 ហើយជាមួយនឹង Turbo Plus ផងដែរអញ្ចឹងសម្រាប់ម៉ាស៊ីនកម្លាំងប៉ុណ្ណនេះគឺបងប្អូនជន់ smooth មែនតើហើយក៏ខ្លាំងផងដែរហើយបងប្អូននឹងមានអារម្មណ៍ថារថយន្តនេះមិនមែនជារថយន្ត pick up ទេប៉ុន្តែជាជាងហ្នឹងគឺបងប្អូនមានអារម្មណ៍ថាវាជារថយន្ត sport ទៅវិញពាក់ព័ន្ធទៅនឹងចំណុចទី2គឺជាចំណុចរត់សើបតែមួយគត់តែវាពិសេសសម្រាប់តែ Ford Ranger Raptor សាំងនេះឯងដែលប្រភេទម៉ាស៊ូតគឺអត់មានទេអញ្ចឹងសម្រាប់ប្រភេទ Ranger Raptor សាំងនេះគឺបំពាក់មកជាមួយនឹងស៊ីម៉ាំងដែលយើងអាចកម្រិតសារ៉េកម្រិតសម្លេងរបស់វាបានអញ្ចឹងនៅពេលដែលបងប្អូនប្រឆេះមកបងប្អូនគាត់ជាលើកហើយសម្លេងស៊ីម៉ាំងរបស់វានឹងក្រហមឡើងក្រអួនក្រអៅតែម្ដងចំណុចទី3នេះយើងមកដឹងពីមូលហេតុដែលគេបង្កើត Ford Ranger Raptor សាំងនឹងមកគឺគេបង្កើតវាមកដើម្បីសម្រាប់ការកម្សាន្តជាពិសេសបងប្រហែលជាដឹងហើយយើងអាចចាត់ទុកថាវាជា toy មួយសម្រាប់បងបរោះដោយសារតែប្រភេទ Ranger Raptor សាំងនេះម៉ាស៊ីនសាំងនេះគឺវាពិសេសគឺវាមានភាពងាយស្រួលក្នុងការបើកបរនៅតាមដងផ្លូវវារអិលជាងវាខ្លាំងជាងហើយជាពិសេសហ្នឹងគឺ Ranger Raptor សាំងនេះគឺគេធ្វើមកដើម្បីសម្រាប់បងណាដែលចូលចិត្តបែប adventure ឬក៏ចូលចិត្តបែបឡានខ្លាំងឡានបែបប្រណាំងអីចឹងសម្រាប់ Ranger Raptor សាំងនេះគឺត្រូវតែម្ដងអញ្ចឹងសម្រាប់ចំណុចទី4គឺជាចំណុចចុងក្រោយដែលវាពាក់ព័ន្ធទៅនឹងអារម្មណ៍នេះគឺពាក់ព័ន្ធទៅនឹងអារម្មណ៍របៀបបែប premium ដែលបងអតិថិជនគាត់ទិញទៅហ្នឹងគឺគាត់នឹងទទួលបានអារម្មណ៍បែបហ្នឹងព្រោះអី Ford Ranger Raptor សាំងគឺជារថយន្តមួយដែលវាអាចនិយាយបានថាជាប្រភេទកប់កម្ពូលតែម្ដងបើទោះបីប្រៀបធៀបទៅនឹងម៉ាស៊ីនម៉ាស៊ូតក៏ដោយក៏ម៉ាស៊ីនសាំងនេះគឺវាមានមុខងារលើសម៉ាស៊ីនម៉ាស៊ូតទៅទៀតដូចជាការកំណត់ទៅលើកម្រិតសម្លេងស៊ីម៉ាំងកម្រិតបូមក៏ដូចជាកម្រិតចង្កូតជាដើមសរុបមកវិញអាចនិយាយបានថា Ford Ranger Raptor សាំងមិនមែនបង្កើតឡើងមកសម្រាប់មនុស្សរាល់គ្នាទេប៉ុន្តែវាបង្កើតឡើងមកសម្រាប់តែបងដែលគាត់យល់ឃើញថាអ្វីដែលគាត់ត្រូវការនោះគឺពាក់ព័ន្ធទៅនឹងកម្លាំងទៅលើកម្រិតសម្លេងដែលគេអាចសេរីបានក៏ដូចជានឹងអារម្មណ៍បែប premium ដែលគាត់ទទួលបានបន្ទាប់ពីការទិញរថយន្ត Ford Ranger Raptor សាំងយកទៅប្រើចូលបងប្អូនគិតយ៉ាងណាដែរអាច comment ខាងក្រោមនេះបាន